ងដាក់ប្រឆាំងអស់របស់ណាគឺដាក់សាច់ក្រាមហ្មងបាទបាទទៅមើលអញហ៎អេស្អីស្អាតញ៉ាំជីនរយហៅអូមែនបងអាណាហៅអញយ៉ាក់ទៅដាក់ខាងគេវាយខ្ទើយសានហ្នឹងអត់ធ្លាក់ស្នះលើហើយអញដូចជាម្លាយឃើញប្រុសវាខ្ទើយហ៎អញដែរឃើញខ្ទើយប្រុសងាប់ហ៎អាណាឃើញអត់អត់អត់ដែរឃើញអូយអីអូយអញខ្ទើយណាស់ស្អីមិនឃើញអញអត់ដែរម៉ាក់ម៉ាយសម្រាប់មកសាចឹងមកសាបានវាមិនមានសារប៉ះពាល់ដល់បរិស្ថានណាមិនខាយប៉ះពាល់ដល់បរិស្ថានទៅគាត់និយាយតែសម្រាប់អីយេអញចង់យកមុខណាស់ចឹងណែនឹងប្រឹងអាណាយកខ្មែងខ្មែងឥឡូវពុំមានកាច់ដល់អំពីសម្រាប់សោះគូក្បាលសម្បូរដល់សម្រាប់ពួកគាត់ដល់ហើយអងាយបានចិនទៅកដោជាតិណាជាតិណាអរអត់ចៃទៀតបងម៉ៃមិនវាយគាត់ចឹងគាត់មនុស្សដូចយើងដែរតាចៅអ่ะបងវាយគាត់ទៅអីបងជួយលើគាត់មើលនិយាយគ្នាស្រួលមួលលើចៅអីអូឈើហ៎បងអត់អីអត់អីឈើហ៎បងម៉ៃឈើហ៎បងឈើហ៎ថ្ងៃគួររៀងកុំមកធ្វើចោលធ្វើអីទៀតអ
ាយបងហើយមិនទេ